លោកព្រះសវត្តនឹងចាកចេញពីផលិតកម្មហងមាសទៅកាឡាក់ស៊ីណាវត្រាក្លាយជាការពិតនៅពេលឆាប់ៗនេះពិតជាមានការផ្ញើផ្អើលក្រោយពីលេចចេញដំណឹងដល់រដ្ឋសាភមួយក្នុងចំណោមអ្នកសិល្បៈដែលបានលើកឡើងថាតារាចម្រៀងដ៏ស្នំរបស់ផលិតកម្មហងមាសគឺលោកព្រះសវត្តនឹងស្ពាយបង្វេចចេញពីផលិតកម្មនេះទៅកាន់ផលិតកម្មកាឡាក់ស៊ីណាវត្រាក្នុងតម្លៃកិច្ចសន្យាប្រមាណទឹកប្រាក់រាប់ម៉ឺនដុល្លារ លោកព្រះសវត្តបានចូលច្រៀងក្នុងផលិតកម្មហងមាសអរិយាពេលជាង25មកហើយនិងបានសាងឈ្មោះល្បីល្បាញរហូតដល់ក្លាយខ្លួនជាតារាចម្រៀងលំដាប់ជួរមុខម្នាក់ហើយក៏មានឱកាសយិតយងកូនប្រុសចំនួន3នាក់ឲ្យចូលប្រឡូកក្នុងអាជីពចម្រៀងផងដែរដំណឹងដ៏រំសើបមួយនេះលោកព្រះសវត្តបានចាក់ចេញពីផលិតកម្មហងមាសទៅកាន់កាឡាក់ស៊ីណាវត្រា ប្រហែលខ្លាចជាការពិតឆាប់ៗនេះហើយនេះបើតាមលិខិតអញ្ជើញមួយដែលលោកហេងឡុងបានបង្ហោះនៅលើបណ្ដាញសង្គម Facebook នោះបាទប្រិមិត្តនេះគឺតកតងនឹងតារាចម្រៀងបាទប្រចាំប្រទេសកម្ពុជាដល់ល្បីគឺលោកព្រះសវត្តបាទឥឡូវនេះលើកឮដំណឹងរសើបថាលោកនឹងចាក់ចេញពីហងមាសទៅកាន់កាឡាក់ស៊ីណាវត្រាបាទរបស់លោកអង្ញាណាវត្រាបាទ ហើយយើងបន្តដឹងថាច្បាស់ជាក់លាក់យ៉ាងណានេះប៉ុន្តែបើតាមសាររបស់លោកហេងឡុងបានបង្ហោះនោះគឺពិតជាមានការផ្ញើផ្អើលមែនតើបាទបាទប្រិមិត្តសូមបញ្ចប់នៅអត្ថបទហ្នឹងយើងចូលនៅអត្ថបទព័ត៌មានមួយទៀតបាទផ្ទុះសំណើចថាកាយពេជ្របាទលោកស្រីទេដាណាចេញវីដេអូបង្អួតដាក់គ្នារឿងពេជ្រអ្នកលេងបណ្ដាញសង្គមជាច្រើនបានលាន់មាត់សរសើរចំពោះទឹកចិត្តសប្បុរសធម៌របស់នារីរូបស្រស់ម្នាក់នេះ ដែលមានឈ្មោះនៅលើបណ្ដាញគណនី Facebook ឈ្មោះថាត្រីដាណាតាមពិតនាងគឺជាកូនកំព្រាមានប្រវត្តិតស៊ូតាំងពីអ្នកលក់ខោអាវតិចជុំជំនះនឹងពាក្យគេមើងងាយគ្រប់បែបយ៉ាងរហូតដល់ក្លាយជាម្ចាស់ហាងពេជ្រនិងក្រុមហ៊ុនផ្ទាល់ខ្លួនទៀតផងមនុស្សជាច្រើនស្គាល់អ្នកស្រីត្រីដាណាតាមរយៈសកម្មភាពសប្បុរសធម៌នេះនៅលើបណ្ដាញសង្គមដែលអ្នកស្រី បើក Facebook មកឃើញជួបការលំបាកអ្នកស្រីតែតែជួយតាក់ទងនិងជួយស្វែងរកដើម្បីផ្ដល់ឧបត្ថម្ភក្រាន់សម្រាលការលំបាកទោះបីរវល់នៅមុខចំនួនយ៉ាងណាក្ដីអ្នកស្រីត្រីដាណាតែបង្ហោះជារឿយៗនៅសកម្មភាពនោះធរទាំងនោះដើម្បីឲ្យគ្រប់គ្នាបានឃើញនិងមានគំនិតចេះចែករំលែកគ្នាទៅវិញទៅមក អ្វីដែលធ្វើឲ្យគ្រប់គ្នាស្រឡាញ់គាំទ្រនិងចូលចិត្តអ្នកស្រីត្រីដាណាគឺការចែករំលែកនិងផ្តល់ដំបូន្មានលើអាជីវកម្មដោយគ្មានការលាក់លៀមហើយផ្តល់គំនិតល្អៗដល់អ្នកអានជានិច្ចជាក់ស្ដែងនៅលើគណនី Facebook របស់អ្នកស្រីត្រីដាណាតែងតែបង្ហាញនូវពីអប់រំនិងបទពិសោធន៍ដែលអ្នកស្រីបានជួបប្រទះកន្លងមកហើយវាជាការអប់រំចិត្តអ្នកអានឲ្យស្ងប់ និងពេញចិត្តនៅអ្វីដែលខ្លួនមានផងដែរឃើញអ្នកស្រីត្រីដាណាមានទ្រព្យជួយដល់ជនក្រីក្រឬធ្វើបន្ទានគ្រប់គ្រប់គ្នាប្រហែលគិតថានារីរូបស្រស់នេះគឺជាកូនចៅអភិជនឬអ្នកជំនាញក្នុងដៃណាម្នាក់ដែលបន្តមរតកមកឲ្យនាង ប៉ុន្តែមិនមែនដោយគ្រប់គ្នាក៏ឡើយអ្វីដែលបានមកដល់សព្វថ្ងៃនេះគឺជាការតស៊ូប្រឹងប្រែងរបស់នាង តាំងពីអ្នកលក់ខោអាវទៅជួចជាង10ឆ្នាំមុនមកម្លេះអ្នកដែលលក់ខោអាវទៅជួចនៅម្ដុំផ្សារសំហាន់នៅតែស្គាល់អ្នកស្រីត្រីដាណាហើយមិននឹកស្មានថាជីវិតផ្លាស់ប្ដូរ380ដឺក្រេបែបនេះឡើយយ៉ាងណាមិញកាលពីពេល្វីថ្មីនេះពិតជាមានការផ្ញើផ្អើលក្រោយចែកដាណាចេញវីដេអូនិយាយគ្រឿងពេជ្របម្ដងប្រិមិត្តចង់ជាច្បាស់បាទទស្សនានៅអត្ថបទ វីដេអូដូចខាងក្រោមបាទតាក់ទងនឹងលោកស្រីត្រីដាណាបង្ហោះវីដេអូបាទបង្អួតមាសពេជ្របាទហើយប្រិមិត្តមួយចំនួនក៏លាន់មាត់ថាអស់សំណើចផងដែរបាទប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះបាទសូមអរគុណសូមជម្រាបលា